បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយថ្ងៃនេះរៀបចំឲ្យបានជួបភ្ញៀវទៀតឯបាទហ្នឹងហើយបាន3ទីតាំងបាទហ្នឹងហើយ3ទីតាំង3ខេត្តបាទហ្នឹងហើយមាននៅភ្នំខៀវកចេះមាននៅស្វាយរៀងស្រុករមាសហែកមាននៅឧត្តរមានជ័យបាទហ្នឹងហើយហើយអរគុណបងប្អូនដែលតែងតែជឿជាក់ជួយគ្រប់គ្រងបាទហ្នឹងហើយមាន speaker បាទមានសំឡេងសំឡេងទាដេញសំឡេងមន់ដេញសំឡេងរៀបចំណាបងប្អូនណាហ្នឹងហើយយើងបានចេញបានសំឡេង ហើយនឹងឈុតជុងបាទច្រើនមុខហ្នឹងហើយខាងនេះមួយឈុតបាទមួយឈុតធំជុងតាទាជុងស្កាមួយឈុតបាទហ្នឹងហើយ speaker មួយគ្រឿង memory មួយបាទហ្នឹងហើយតែខាងឧត្តរមានជ័យបាទហ្នឹងហើយហើយបងខាងនេះគាត់យកជុងជុលមួយដុំខ្សែជើងហើយនឹង memory សំឡេងដេញមួយបាទហ្នឹងហើយសំឡេងសាប់ដេញណាហ្នឹងហើយបងប្អូនបាទហើយបងខាងស្វាយរៀងគាត់យកខ្សែជើងពីរជាប្រភេទខ្សែត្រេះវិញ ហើយនឹងស្នឹងមួយបាទហ្នឹងហើយអរគុណច្រើនបងប្អូនបើតែងតែជួយជាក់ជួយគ្រប់ត្រូលបានហ្នឹងហើយហើយបើសិនជាបងប្អូនត្រូវការអាចតាក់ទងបានតាមលេខទូរស័ព្ទដែលខ្ញុំដាក់ខាងលើហ្នឹងបងប្អូនណាហ្នឹងហើយលេខ Telegram ក៏នៅនឹងដែរបងប្អូនបាទហ្នឹងហើយឬក៏chat មកតែម្ដងក៏បានហ្នឹងហើយអរគុណច្រើន។